ោកហ៊ុនសែនថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីមកពន្យល់កម្ពុជាពីសម្ព័ន្ធភាពយោធាត្រីភាគី AUKUS មិនមែនមកគៀបសង្កត់ដាក់សម្ពាធទេ។លោកហ៊ុនសែនព្រមមានវាយខ្នោះអ្នករិះគន់របបលោករឿងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី$23 ដុល្លារ។តុលាការដោះលែងយុវជនខ្មែរថាវរៈម្នាក់ទៀតគឺកញ្ញាអេងម៉ាឡៃប៉ុន្តែបន្តឃុំខ្លួនក្មេងប្រុសកាក់សវណ្ណឆៃ។លីខេតស្ទឹងត្រែងបន្តតាមចាប់អ្នកទោស7នាក់ដែលបានហែកគុករត់គេចខ្លួនរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិសាចាលោកនាងជាទីមេត្រីតកតលនៃការឆ្លងរាលដាលនឹងចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 វិញម្ដងអ្នកស្លាប់ដោយសារតែជំងឺ COVID-19 មានចំនួន6នាក់បន្ថែមទៀតក្នុងនោះមាន4នាក់គឺជាអ្នកដែលមិនបានចាក់ថ្នាំបង្ការជំងឺ COVID-19 ឬយើងហៅថាចាក់វ៉ាក់សាំងនោះចាក់ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន68នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាប៉ុន្តែតួលេខនេះគឺមិនបានរាប់បញ្ចូលនូវលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬយើងហៅថា Rapid Test នោះទេចាក់គិតត្រឹមព្រឹកថ្ងៃទី8ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជិត120,000នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង110,000នាក់ចាចំពោះករណីអ្នកស្លាប់វិញគឺឡើងដល់ជាង 2,800 អ្នកហើយក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី7ខែវិច្ឆិកាម្សិលមិញនេះរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុនោះបានប្រមាណ10លានសម្រាប់ដូសទី1និងជាង9,600,000សម្រាប់ដូសទី2ចាចំណែកកុមារនិងយុវជនដែលមានអាយុពី6ទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3,700,000អ្នកនៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លានអ្នកចូលនៅកញ្ញាជាទីមិត្តរីចាសសេចក្តីរាយការណ៍តកតងនឹងទំនាក់ទំនងរវាងអាស៊ានកម្ពុជានិងប្រទេសអូស្ត្រាលីនៅក្នុងដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីវិញចាសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីដែលមកកម្ពុជាគឺដើម្បីពង្រឹងរដ្ឋាភិបាលចាសគឺដើម្បីពង្រឹងរដ្ឋាភិបាលអំពីសម្ព័ន្ធភាពយោធាត្រីភាគីអូស្ត្រាលីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកដែលហៅថា AUKUS ដែលជានៅក្នុងតំបន់ Indo-Pacific នេះជាអ្នកវិភាគថាកម្ពុជានឹងជួបការលំបាកឬក៏រងការស្ដីបន្ទោសនៅក្នុងទួលនីតិជាប្រធានរបស់អាស៊ានប្រសិនបើមិនបានដោះស្រាយករណីសម្ព័ន្ធភាពយោធាត្រីភាគី AUKUS នៅក្នុងតំបន់ Indo-Pacific នេះបានចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះលោកហ៊ុនសែនបានបង្ហាញសន្តិធិនិយមនិងការរំពឹងខ្ពស់ចំពោះដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Marie Payne មកកម្ពុជានៅពេលនេះថ្លែងក្នុងពិធីសម្ពោធអគារទីស្តីការក្រសួងដែនដីនៅព្រឹកថ្ងៃទី8ខែវិច្ឆិកាលោកហ៊ុនសែនបានទាយទុកជំនន់ថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីគ្មានគោលដៅមកសង្កត់កម្ពុជាឲ្យស្ដារលទ្ធិប្រជាធិបតេយ្យឬសិទ្ធិមនុស្សនោះទេទោះយ៉ាងណានៅមុនជំនួបគ្នាបន្តិចលោកហ៊ុនសែនបានប្រមានជាស្រេចថារដ្ឋាភិបាលនឹងមិនផ្ដល់ទិដ្ឋាការឬវីសាឲ្យតំណាងប្រទេសណាដែលចង់មកគៀបសង្កត់កម្ពុជានោះទេលោកហ៊ុនសែនក៏ជឿជាក់ដែរថាក្រៅពីការជជែកគ្នាអំពីសម្ព័ន្ធភាពយោធាត្រីភាគីរវាងអូស្ត្រាលីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកឬហៅកាត់ថា AUKUS នៅក្នុងតំបន់ Indo-Pacific ហើយនោះកម្ពុជាក៏នឹងអាចពង្រីកទំហំពាណិជ្ជកម្មជាមួយអូស្ត្រាលីបានបន្ថែមទៀតដែរគឺមិនមែនជាការមកសង្កត់ទេប្រហែលជាការពន្យល់របស់គាត់ឲ្យយើងយល់អំពីអ្វីដែលហៅថាអូគុសដែលជាសម្ព័ន្ធភាពរវាងអូស្ត្រាលីអាមេរិកនិងអង់គ្លេសប្រហែលជារឿងនោះសំខាន់ជាងរឿងដទៃនេះបើតាមការស្មានរបស់ក្រុមជាធម្មតាទេនយោបាយគឺតែងតែមានការប៉ាន់ស្មានថាមិត្តភក្តិរបស់យើងនិយាយពីហើយប៉ុន្តែនៅមានសារព័ត៌មានការច្រើនវាភាគីនៅមានរឿងច្រើនណាស់រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Marie Payne បានជួបជជែកគ្នាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនរួចហើយនៅថ្ងៃទី8ខែវិច្ឆិកាភាគីកម្ពុជានិងអូស្ត្រាលីមិនទាន់បានបង្ហាញលទ្ធផលជាផ្លូវការនៃជំនួបទាំងពីរនេះនៅឡើយទេជុំវិញរឿងនេះ Visual Asia ស្រីមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃសិផាននិងអ្នកណែនាំពាក្យក្រសួងការបរទេសលោកកុយគួងបាននៅឡើយទេនៅថ្ងៃទី8ខែវិច្ឆិកាក៏ប៉ុន្តែរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនបានបង្ហោះសារក្រោយជំនួបជាមួយរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីថាគោលជំហររួមរបស់កម្ពុជានិងអូស្ត្រាលីគឺការធានាឲ្យបាននូវសន្តិភាពស្ថិរភាពនិងវិបុលភាពនៅក្នុងតំបន់របស់យើង
ចំណែកអ្នកស្រី Maris Payne ក៏បានបង្ហោះសារដែរថានៅក្នុងជំនួបជាមួយលោកប្រាក់សខុនអ្នកស្រីក៏បានលើកឡើងអំពីវិបត្តិនៅប្រទេសមីយ៉ាន់ម៉ាឬភូមានិងបញ្ហាប្រឈមនៃវិបត្តិជំងឺ COVID-19 អ្នកស្រីបន្តថាអូស្ត្រាលីគាំទ្រអាស៊ាននៅក្នុងការជំរុញទៅមេដឹកនាំមីយ៉ាន់ម៉ាឲ្យទទួលយកដំណោះស្រាយទាំង5ចំណុចរបស់អាស៊ានអូស្ត្រាលីក៏នឹងផ្តល់នូវជំនួយជាង35លានដុល្លារសម្រាប់រដ្ឋាភិបាលនៅក្នុងការទិញវ៉ាក់សាំងជំងឺ COVID-19 ចាក់ឲ្យពលរដ្ឋកម្ពុជាផងដែរអ្នកស្រី Maris Payne បញ្ជាក់ដែរថានៅក្នុងភាពជាដៃគូយូរអង្វែងអូស្ត្រាលីចាប់អារម្មណ៍ចំពោះការអភិវឌ្ឍនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាទោះជាយ៉ាងណាក្រុមអ្នកខ្លាំមើលជឿជាក់ថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីមកកាន់កម្ពុជាលើកនេះមានទិសដៅចង់ពន្យល់ឲ្យបានច្បាស់និងស្វែងរកការគាំទ្រពីអាស៊ានជុំវិញសម្ព័ន្ធភាពយោធាត្រីភាគី AUKUS នៅក្នុងតំបន់ Indo-Pacific នៅក្នុងពេលដែលកម្ពុជាត្រូវធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022អ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីយល់ថាកម្ពុជាអាចនឹងជួបនឹងការលំបាកនៅក្នុងទួលនីតិជាប្រធានអាស៊ានលើកនេះឬក៏អាចត្រូវរងនឹងការស្ដីបន្ទោសថាធ្វើឲ្យអាស៊ានបែកបាក់ប៉ះសិនបើមិនអាចដោះស្រាយបញ្ហាសម្ព័ន្ធភាពយោធាត្រីភាគីអូខឺសនេះបាននោះទេព្រោះស្មារតីអាស៊ានបានកំណត់មិនឲ្យតំបន់នេះផលិតអាវុធបរិមាណឡើយឥឡូវនេះយើងឃើញថាអ្នកដែលប្រកាសចំហគាំទ្រទៅលើអាគូសហ្នឹងគឺមានហ្វីលីពីនប្រកាសគាំទ្រដោយប្រយោលហ្នឹងគឺសិង្ហបុរីហើយម៉ាឡេស៊ីជាមួយនឹងឥណ្ឌូនេស៊ីហ្នឹងក៏កំពុងតែសួរនាំរឿងហ្នឹងដែរចឹងហើយវាប៉ះពាល់ទៅដល់ស្មារតីអាស៊ានណាដែលថាអាស៊ានគឺជាតំបន់ដែលគ្មានការវិវត្តបែបជាកម្ពុជាប៉ារ៉ាម៉ាណូឬក៏នុយក្លេអ៊ែរអាហ្នឹងវាជាបន្ទុកថ្មីមួយទៀតវាជាវិញ្ញាសាថ្មីមួយទៀតសម្រាប់កម្ពុជានៅក្នុងការដោះស្រាយបញ្ហាហ្នឹងម្លងពេលដែលកម្ពុជាខ្លាចតែជាប្រធានអាស៊ានឆ្នាំ2022-2023ហ្នឹងបាទសម្ព័ន្ធភាពយោធាត្រីភាគី AUKUSត្រូវបានបង្កើតឡើងដោយសហរដ្ឋអាមេរិកអង់គ្លេសនិងអូស្ត្រាលីកាលពីខែកញ្ញាតាមរយៈសម្ព័ន្ធភាពយោធានេះសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសនឹងផ្តល់បច្ចេកវិទ្យាឲ្យប្រទេសអូស្ត្រាលីក្លាយជាប្រទេសទី7ដែលមាននាវាមួយទឹកដើរដោយធម្មពលនុយក្លេអ៊ែររដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Maris Payne ធ្លាប់បញ្ជាក់ថាសម្ព័ន្ធភាពយោធា AUKUS បង្កើតឡើងដើម្បីជាប្រយោជន៍សន្តិភាពវិបុលភាពនិងសន្តិសុខនៅក្នុងតំបន់ Indo-Pacific ហើយគ្មានចេតនាបង្កើនសមត្ថភាពនុយក្លេអ៊ែរស៊ីវិលឬការប្រកួតប្រជែងសពាវុធនៅក្នុងតំបន់នេះឡើយក៏ប៉ុន្តែក្រុមអ្នកជំនាញជឿជាក់ថាសម្ព័ន្ធភាពយោធាត្រីក៏ប៉ុន្តែក្រុមអ្នកជំនាញជឿថាសម្ព័ន្ធភាពយោធាត្រីភាគីនេះគឺធ្វើឡើងដើម្បីទប់ទល់ទៅនឹងឥទ្ធិពលរបស់ចិនដែលកំពុងតែកើនឡើងនៅក្នុងតំបន់ Indo-Pacific ជាពិសេសនៅក្នុងតំបន់ចំនួនដណ្ដើមប្រជុំកោះនៅសមុទ្រចិនខាងត្បូងខ្ញុំបាទមេរិត Visual Asia ស្រីរាយការណ៍ពីរដ្ឋធានី Washingtonចូលនាងកញ្ញាជីទីមេត្រីចូលនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លីបង SW ចាតាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនៅនាងជាទីមេត្រីនៅថ្ងៃនេះចានៅក្នុងសន្ទរកថាដ៏វែងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនចាលោកបានស្ដីបន្ទោសប្រជាពលរដ្ឋនិងអ្នករិះគន់លោករឿងបាត់បង់ព្រៃឈើថាដោយសារតែនាំគ្នាទៅទិញឈើដើម្បីសង់ផ្ទះហើយលើកទឹកចិត្តឲ្យមានការកាប់បំផ្លាញព្រៃឈើហើយបែរជានាំគ្នាទៅទម្លាក់កំហុសទៅលើរូបលោកទៅវិញកាប់អស់ឈើកំតាបានអូខេឥឡូវដើម្បីប្រមូលឈើមកវិញវាយកំទេចផ្ទះចោលទាំងអស់អាណាកោសាងក្រោយឆ្នាំ79វាយយកទាំងអស់ព្រោះឈើវានៅក្នុងផ្ទះអ្នកទាំងនោះទ្វារបង្អួចស្អីស្អីនោះនៅក្នុងផ្ទះហ្នឹងមរណៈនាំគ្រាជេរទៅហ៊ុនសែនអស់ឈើបដោយគេកាប់ឈើវាអាណាបដោយទេប៉ុន្តែវាឈើទៅគេត្រូវកាប់អានេះកាប់តិចទៅអានោះកាប់តិចទៅអាណាកាប់ធ្វើអស់ដុតផងអាណាកាប់ធ្វើខ្ជូមផងរឿងរ៉ាវវាច្រើនណាស់ណាចាថាតើប្រជាពលរដ្ឋនឹងអ្នកដែលការពារធនធានប្រៃឈើនោះមានប្រតិកម្មយ៉ាងណាចំពោះការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះចាសសូមលោកនាងរងចាំស្ដាប់ព័ត៌មានលម្អិតអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះ
ចាលោកនាងជាទីមេត្រីសេចក្តីរាយការណ៍តកតលនឹងការព្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញចាំមេដឹកនាំរបបក្រុងភ្នំពេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមានវាយខ្នោះអ្នកដែលហ៊ានរិះគន់ថារបបក្រុងភ្នំពេញអនុវត្តកែប្រែរដ្ឋធម្មនុញ្ញពី2/3មក50/1ខុសពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23 ដុល្លារចាំមន្ត្រីសង្គមស៊ីវិលនិងសកម្មជនគណបកប្រឆាំងបានប្រតិកម្មនឹងការលើកឡើងនេះថាគឺជាការគំរាមកំហែងដែលប៉ះពាល់ទៅដល់សិទ្ធិសេរីភាពសំដាយមតិរបស់ប្រជាពលរដ្ឋដែលប្រឆាំងពីគន្លងប្រជាធិបតេយ្យចាលោកជាតិចំណានរាយការណ៍ព័ត៌មាននេះមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបានចាត់ទុកក្រុមអ្នកដែលរិះគន់ថាការកែប្រែរដ្ឋធម្មនុញ្ញ2/3ទៅជា50/1ខុសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23 ដុល្លារឆ្នាំ1991ថាជាការមើងងាយធ្ងន់ធ្ងរដល់របបដឹកនាំរបស់លោកអតីតកម្មាភិបាលខ្មែរក្រហមរូបនេះហាងថាលោកនឹងចាត់វិធានការតាមផ្លូវច្បាប់ទៅលើអ្នកទាំងនោះដោយខានតែបានបើទោះបីជាស្ថិតក្នុងស្ថានភាពបែបណាក៏ដោយមេដឹកនាំរបបឯកបករូបនេះបញ្ជាក់ថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសរលត់ផុតអស់ហើយគឺមិនអាចយកមកអនុវត្តឡើងវិញបាននោះទេហើយក៏វាល្ងង់ហោះជាការប្រមាថអានេះមិនល្ងង់អានេះជាការប្រមាថសំជូនសារទៅថ្ងៃនេះហើយសំណាយកំតាំងខ្លួនជាក្តារអុកជាត្រីបោះលើក្តារអុករបស់អាស៊ានមានអ្នកដែលកំពុងដាក់ចេញនូវយុទ្ធសាស្ត្រត្រីបោះលើក្តារអុកអាស៊ានខ្ញុំសូមបញ្ជាក់ទោះបីខ្ញុំចំណាយសេះមួយនិងទូកមួយក៏ខ្ញុំស៊ីអាត្រីបោះអង្គវត្តចោលហើយសាមើលបើមិនទៅផ្ទាំងផ្លុំកំពុងតែប្រជុំអាស៊ានក៏ដោយព្រោះអត់មានតាក់តងអីគ្នាទេកិច្ចការរបស់កម្ពុជាគឺកម្ពុជាធ្វើអត់មានអាស៊ានមកលូកលាន់ឬកិច្ចការកម្ពុជាទេនៅយាយគ្រាច្បាស់លោកហ៊ុនសែនប្រមានបែបនេះនៅក្នុងពិធីសម្ពោធអគារទីស្តីការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នៅភ្នំពេញនៅព្រឹកថ្ងៃទី8ខែវិច្ឆិកាប៉ុន្តែការលើកឡើងរបស់មេដឹកនាំឯកបៈរូបនេះត្រូវបានសង្គមស៊ីវិលនិងសកម្មជនបកប្រឆាំងរិះគន់ថាជាការដើរចាកឆ្ងាយពីគន្លងប្រជាធិបតេយ្យមន្ត្រីគណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្នុងប្រទេសថៃលោកផុងសុជាតិប្រាប់វិសុអសិសរីថាការដែលលោកហ៊ុនសែនព្រមមានវេយខ្នោះអ្នកហ៊ានរិះគន់របបលោកនៅពេលនេះពីព្រោះលោកចង់បំបាក់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចោលដោយសារតែខ្លាចចាញ់ការបោះឆ្នោតនៅពេលខាងមុខប្រសិនបើមានគណៈបកប្រឆាំងចូលរួមប្រគល់ប្រជែងលោកបញ្ជាក់ថាលោកហ៊ុនសែនដឹងច្បាស់ថាប្រសិនបើអនុវត្តតាមកិច្ចព្រមព្រៀងនេះប្រទេសនឹងមានប្រជាធិបតេយ្យពេញលេញនិងមានការបោះឆ្នោតត្រឹមត្រូវនិងយុត្តិធម៌ដែលនឹងធ្វើឲ្យលោកអស់អំណាចដោយសារតែចាញ់ការបោះឆ្នោតជាមួយនឹងគណៈបកប្រឆាំងដូច្នេះខ្លឹមសារនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងគឺបានចង់បញ្ជាក់យ៉ាងច្បាស់ណាស់អំពីតួនាទីកម្ពុជាគឺថាគោរពលទ្ធិប្រជាធិបតេយ្យសេរីពហុបកកលែងនឹងហើយតែធ្វើឲ្យលោកហ៊ុនសែននឹងគាត់នឹងអស់អំណាចបើមិនជាមានដូចអ្វីដែលកិច្ចព្រមព្រៀងហ្នឹងដូច្នេះខ្ញុំសូមផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋសូមឲ្យរួមគ្នាជាកម្លាំងដើម្បីបញ្ចប់របបប្រជាការរបស់លោកហ៊ុនសែននេះឲ្យបានទាន់ពេលវេលាយើងមិនអាចឲ្យរបបហ៊ុនសែននេះបន្តពូជកូនចំនួនក្រោយឲ្យបានទេពីព្រោះអ្វីដែលលោកហ៊ុនសែនដឹកនាំបច្ចុប្បន្ននេះគឺថាបំផ្លិចបំផ្លាញគ្រប់យ៉ាងទាំងអស់ដោយឡែកប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនេះសុខាមានប្រសាសន៍ថាកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារនៅតែមានសារៈសំខាន់ដល់កម្ពុជាក្នុងការដោះស្រាយវិបត្តិនយោបាយដែលរដ្ឋាភិបាលមិនគួរបំផ្លិចស្មារតីនៃកិច្ចព្រមព្រៀងនេះចោលនោះទេលោកបន្តថាការដែលប្រជាពលរដ្ឋរិះគន់ការកែប្រែរដ្ឋធម្មនុញ្ញនិងភាពអសកម្មរបស់រដ្ឋាភិបាលពុំមែនជាកំហុសច្បាប់នោះទេពីព្រោះវាជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋស្របតាមរដ្ឋធម្មនុញ្ញមន្ត្រីសង្គមស៊ីវិលរូបនេះចាត់ទុកការព្រមានរបស់លោកហ៊ុនសែនថាជាការបិទសិទ្ធិសេរីភាពរបស់ពលរដ្ឋនិងជាការដើរឆ្ងាយពីគន្លងប្រជាធិបតេយ្យអសារបស់ថ្នាក់ដឹកនាំឬក៏នាយករដ្ឋមន្ត្រីជាទូទៅយើងដឹងហើយថាកត្តាលោកលើកឡើងវាតែងតែធ្វើឲ្យមហាជនឬក៏អ្នកផ្សេងផ្សេងទៀតពិសេសគឺអ្នកដែលឧស្សាហ៍នៅក្នុងការនិយាយក្នុងការបញ្ចេញមតិក្នុងការអីហ្នឹងមានកង្វល់មានការព្រួយបារម្ភអីជាហូរឆាយទាំងដែរណាអញ្ចឹងខ្ញុំគិតថាជាធម្មតាទេបាទនៅពេលដែលមានការលើកឡើងអំពីនាយករដ្ឋមន្ត្រីក្នុងន័យមួយដែលធ្វើឲ្យមានការព្រួយបារម្ភអាហ្នឹងវាតែងតែធ្វើឲ្យអ្នកដែលនិយាយអ្នកដែលបញ្ចេញតែមានការផ្លាយរអាដែរកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានត្រា15ចំណុចកចែងថាកម្ពុជាត្រូវធានាគោរពសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋរួមទាំងគាំទ្រពលរដ្ឋកម្ពុជាធ្វើសកម្មភាពការពារសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានដើម្បីធានាថានយោបាយនិងអំពើប្រព្រឹត្តក្នុងអតីតកាលមិនត្រូវបានអនុញ្ញាតឲ្យវិលត្រឡប់មកវិញជាដាច់ខាតរីឯឯកសារទី2ស្តីពីបូរណភាពទឹកដីនិងអធិបតេយ្យភាពជាតិ
ត្រង់មេត្រាមួយចំណុចខុសចែងថាសន្ធិសញ្ញាទាំងឡាយដែលប៉ះពាល់បរិណភាពទឹកដីកម្ពុជាត្រូវលុបចោលឬអស់សុពលភាពនៅពេលនោះគ្រប់30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកាលពីថ្ងៃទី23ខែតុលាកន្លងទៅប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសក្រុមសង្គមស៊ីវិលជាតិអន្តរជាតិនិងប្រទេសហត្ថលេខីមួយចំនួនបានធ្វើសកម្មភាពផ្សេងផ្សេងគ្នាដើម្បីបង្ហាញការគាំទ្រនិងទាមទារឲ្យរបបលោកហ៊ុនសែនគ្រប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាពិសេសប្រទេសហត្ថលេខីមួយចំនួនដូចជាសហរដ្ឋអាមេរិកបារាំងអង់គ្លេសអូស្ត្រាលីនិងជប៉ុនជាដើមបានលើកឡើងជាចំហថារដ្ឋាភិបាលលោកហ៊ុនសែនមិនទាន់អនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានពេញលេញនៅឡើយទេហើយចំណុចខ្វះខាតទាំងនោះគួរតែត្រូវបានពិនិត្យពិចារណាឡើងវិញក្រុមប្រទេសប្រជាធិបតេយ្យទាំងនោះបញ្ជាក់ច្បាស់ទៀតថាពួកគេនៅឈរជាមួយនឹងប្រជាពលរដ្ឋខ្មែរដែលចង់បានការអភិវឌ្ឍការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសខ្ញុំបាទជាចំណាន Visu Sisrey ពីរដ្ឋធានី Washington ចាលោករនីងកញ្ញាប្រិមិត្តជាទីមេត្រីចាលោករនីងកំពុងតាមដានការផ្សាយរបស់ Visu Sisrey ចាផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចារដូវកាលបោះឆ្នោតថ្មីកាន់តែខិតជិតមកដល់ជាថ្មីម្ដងទៀតហើយអ្នកនយោបាយក៏ប្រញាប់ប្រញាប់នាំគ្នាពង្រឹងឬក៏បង្កើតគណៈបកនយោបាយដើម្បីត្រៀមខ្លួនចូលរួមនៅក្នុងការបោះឆ្នោតនោះជាហោហែចាទោះយ៉ាងណាក៏ដោយគណៈបកនយោបាយដែលមានកម្លាំងប្រដំប្រសងអាចប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចបានហើយដែលលោកហ៊ុនសែនបានរំលាយចោលនៅមិនទាន់អាចរកវិធីលេចមុខឡើងវិញជាផ្លូវការនៅឡើយទេចានីតិវេទិកានៃស្ដាប់វិទ្យុអាស៊ីសេរីនៅយប់ថ្ងៃអង្គារទី9វិច្ឆិកាស្អែកនេះនឹងមានលោកសំរេងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនិងលោកសេងសេរីអ្នកវិភាគនយោបាយមកចូលរួមជាវាគ្មិនកិត្តិយសចាយើងនឹងពិភាក្សាលើសំណួរសំខាន់សំខាន់មួយចំនួនដូចជាតើគណៈបកសង្គ្រោះជាតិអាចនឹងចូលរួមនៅក្នុងការបោះឆ្នោតនោះដែរឬទេចាប់បាត់ចូលតើចូលតាមទម្រង់និងលក្ខណៈបែបណាចានេះគឺជាសំណួរមួយចំនួនដែលយើងនឹងពិភាក្សាគ្នានៅក្នុងវេទិកានៃស្ដាប់វិទ្យុអាស៊ីសេរីនៅយប់ថ្ងៃអង្គារទី9វិច្ឆិកាស្អែកនេះដែលយើងនឹងផ្សាយចេញពីបន្ទប់ផ្សាយនៃវិទ្យុអាស៊ីសេរីចានៅការិយាល័យកណ្ដាលជាលើកដំបូងបន្ទាប់ពីការអខានអស់រយៈពេល7ឆ្នាំកន្លងមកនេះចាសសូមអញ្ជើញលោកអ្នកនាងរងចាំចូលរួមតាមដានដោយមេត្រីចូលនេះជាទីមិត្តរីសេចក្តីរាយការណ៍តកតងទៅនឹងសកម្មជនដែលសកម្មការងារសង្គមឯនេះវិញសមាជិកយុវជនខ្មែរថាវរៈម្នាក់ទៀតគឺកញ្ញាអេងម៉ាឡៃត្រូវបានតុលាការដោះលែងពីពន្ធនាគារវិញហើយនៅល្ងាចថ្ងៃទី8ខែវិច្ឆិកាបន្ទាប់ពីកញ្ញាបានជាប់ពន្ធនាគារជាង1ឆ្នាំទោះយ៉ាងណាយុវជនរូបនេះអះអាងថានាងនៅតែរងភាពអយុត្តិធម៌ធ្ងន់ធ្ងរដដែលព្រោះតែតុលាការរក្សាបទចោទនិងដាក់ឲ្យនាងស្ថិតនៅក្រោមការត្រួតពិនិត្យរយៈពេល2ឆ្នាំទៀតចំណាយឡៃកូនប្រុសរបស់សកម្មជនគណបកប្រជាជនម្នាក់គឺយុវជនកសបានឆៃវិញតុលាការនៅមិនទាន់ដោះលែងឲ្យមានសេរីភាពតាមកាលកំណត់នៅឡើយទេដោយបន្តឃុំខ្លួនដល់ថ្ងៃទី10ខែវិច្ឆិកាខាងមុខចាលោកមួងណារ៉េតមានសេចក្តីរាយការណ៍អំពីរឿងនេះសមាជិកយុវជនខ្មែរថាវរៈម្នាក់ទៀតគឺកញ្ញាអេងម៉ាឡៃហៅសូមេតាដែលទើបត្រូវបានតុលាការដោះលែងពីពន្ធនាគារលើកឡើងថាកញ្ញាមិនសប្បាយចិត្តតតែសោះព្រោះតុលាការបានឃុំខ្លួនកញ្ញាទាំងអយុត្តិធម៌ជាង1ឆ្នាំហើយការដោះលែងនៅពេលនេះក៏មិនទាន់បានផ្ដល់សេរីភាពពេញលេញជូនកញ្ញានៅឡើយនោះដែរកញ្ញាអេងម៉ាឡៃប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី8ខែវិច្ឆិកាថាបើទោះបីជាពេលនេះតុលាការបានសម្រេចដោះលែងពួកកញ្ញានិងយុវជនដទៃទៀតយ៉ាងណាក៏ដោយក៏ប៉ុន្តែកញ្ញានៅតែចាត់ទុកថាការឃុំខ្លួនកញ្ញារយៈពេលជាង1ឆ្នាំនៅក្នុងពន្ធនាគារដែលមានបន្ទុកតូចចង្អៀតប្រឈមបញ្ហាសុខភាពគឺជារឿងឈឺចាប់និងអយុត្តិធម៌បំផុតសម្រាប់ប្រជាពលរដ្ឋខ្មែរដែលហ៊ានចេញមកការពារផលប្រយោជន៍សង្គមលើសពីនេះកញ្ញាខកចិត្តជាខ្លាំងចំពោះតុលាការដែលបានសម្រេចបន្តរក្សាប័ណ្ណចោតប្រក័ននិងដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការរយៈពេល2ឆ្នាំបន្តទៀតទោះជាយ៉ាងនេះក្តីកញ្ញាអះអាងថាសកម្មភាពរបស់យុវជនកន្លងមកគឺធ្វើឡើងស្របតាមច្បាប់ដោយពុំមានកំហុសដោយការចោតប្រក័នរបស់តុលាការនោះទេมันមានយុត្តិធម៌សម្រាប់ខ្ញុំទេព្រោះគេនៅតែរក្សាបទចោទគេនៅតែតាមដានពួកខ្ញុំគេហាមសិទ្ធិពួកខ្ញុំមិនឲ្យឆ្លងប្រទេសមិនឲ្យធ្វើអ្វីទាំងអស់នៅតែបដិញ្ញាចិត្តរក្សាចំហដដែលដរាបណាប្រទេសជាតិខ្ញុំនៅតែជួបភាពអយុត្តិធម៌សង្គមនៅតែបាត់ដីនៅតែប្រជាពលរដ្ឋស្រែកយំត្រូវការពួកខ្ញុំជួយពួកខ្ញុំនៅតែបន្តការងារនឹង
សមាជិកយុវជនខ្មែរថាវរៈរូបនេះបញ្ជាក់ថាកញ្ញានៅតែបដិញ្ញារក្សាឆន្ទៈដូចដើមនៅក្នុងសកម្មភាពតស៊ូមតិដោយសន្តិវិធីដើម្បីរួមចំណែកលើកកម្ពស់ការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាក្នុងពេលជាមួយគ្នានេះកូនរបស់មន្ត្រីគណៈបកប្រឆាំងដែលជាអនីតិជននិងមានជំងឺខ្សោយបញ្ញាស្មារតីឬក៏អូទីសឹមពីកំណើតគឺក្មេងប្រុសកសវណ្ណឆៃដែលតឡាការសម្រេចដោះលែងនៅថ្ងៃនេះដែរនោះបែរជាត្រូវតឡាការប្រកាសលើកពេលដោះលែងទៅថ្ងៃទី10ខែវិច្ឆិកាវិញក្រុមគ្រួសារនិងសាច់ញាតិនិងប្រជាពលរដ្ឋជាច្រើនអ្នកដែលនាំគ្នាទៅរង់ចាំទទួលក្មេងប្រុសកសវណ្ណឆៃនៅឯមុខពន្ធនាគារព្រៃសខកចិត្តជាខ្លាំងនៅពេលដែលដឹងថាតឡាការបន្តឃុំខ្លួនក្មេងប្រុសរូបនេះរយៈពេល2ថ្ងៃបន្តទៀតម្ដាយយុវជនកសវណ្ណឆៃគឺលោកស្រីព្រំចន្ទាថ្លែងថាលោកស្រីបាននាំគ្នារង់ចាំនៅខាងមុខពន្ធនាគារក៏ប៉ុន្តែទីបំផុតកូនប្រុសលោកស្រីមិនត្រូវបានដោះលែងឡើយលោកស្រីខកចិត្តជាខ្លាំងចំពោះតុលាការដែលលើកពេលដោះលែងនេះដែលធ្វើបែបនេះគឺប៉ះពាល់ដល់សិទ្ធិកូនប្រុសរបស់លោកស្រីជាខ្លាំងមានតាមត្រូវអត់ដែលគាត់ធ្វើតុលាការហើយនឹងអាវិជ្ជាជីវៈរបស់គាត់នេះជាធរថាវិបាលខ្ញុំជឿថាកូនខ្ញុំមិនគ្រប់ទឹកហើយអញ្ចឹងបានថាតុលាការមិនគ្រប់ទឹកឬក៏យ៉ាងម៉េចបានចាក់ខ្ញុំមិនគ្រប់ទឹកដាក់ពន្ធនាគារហើយឥឡូវហ្នឹងទៅទៅជាមិនបណ្តែងកូនខ្ញុំទៀតហើយបាច់គាត់ខ្លាចគ្រប់ត្រួតឲ្យគាត់ស្រឡាញ់ដោយសារកូនខ្ញុំមិនគ្រប់ទឹកហើយមិនគេណែស្រឡាញ់ច្រើនគាត់មកមកគ្រប់ត្រួតគាត់នេះធ្វើឲ្យគាត់ធ្វើបែបហ្នឹងជាមួយគ្នានេះដែរមេធាវីការពារក្តីឲ្យយុវជនកសវណ្ណឆៃគឺលោកសំសុគង្គលើកឡើងថាការសម្រេចលើកពេលនេះគឺជាកំហុសរបស់តុលាការនិងនាំឲ្យប៉ះពាល់សិទ្ធិកូនក្តីរបស់លោកថ្ងៃជាក់លាក់តាមការរាប់របស់ខ្ញុំហ្នឹងក៏វាត្រូវនឹងថ្ងៃទី10ខែ11ដែរដោយសារវា4ខែ15ថ្ងៃហើយប៉ុន្តែអ្វីដែលយើងមានការផ្អន់ច្រឡំហ្នឹងគឺជាកំហុសរបស់តុលាការដែលគាត់បានធ្វើការប្រកាសព័ត៌មានថាថ្ងៃទី8ខែ11ឆ្នាំ2021ត្រូវបានដោះលែងអញ្ចឹងហើយបានជាពួកសារព័ត៌មានទាំងអស់គ្នាក៏ដូចជាសាច់ញាតិរបស់ពួកគាត់អ្នកដែលស្រឡាញ់គាត់ក៏ដូចជាមេធាវីក៏បានមកទាំងអស់គ្នាខកពីទាំងអស់គ្នាតែម្ដងបុតឈូអាស៊ីសរៃមិនអាចតកតងអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ាន់ដើម្បីបញ្ជាក់បន្ថែមជាមួយរឿងនេះបានទេនៅថ្ងៃទី8ខែវិច្ឆិកាជាមួយរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាសង្កេតឃើញថាការដោះលែងសកម្មជននយោបាយនិងសង្គមជាបន្តបន្ទាប់ពេលនេះមិនមែនករណីបន្ធូរបន្ថយស្ថានភាពនយោបាយនោះទេលោកលើកឡើងថាអង្គការសង្គមស៊ីវិលនៅតែចាត់ទុកការចាប់និងឃុំខ្លួនសកម្មជនទាំងនេះគឺជាការរំលោភបំពានមូលដ្ឋានសិទ្ធិមនុស្សដែលធានាដោយច្បាប់ពីព្រោះសកម្មភាពពួកគេកន្លងមកមិនមែនជាបទល្មើសនោះទេទោះបីថារហូតមកទល់ពេលនេះយើងឃើញថាមានការបោះលែងក៏ដោយគឺការបោះលែងនេះគ្រាន់តែជាការបោះលែងមួយដែលគាត់អនុវត្តទោះចប់តែប៉ុណ្ណឹងទេអនុវត្តតាមអ្វីដែលជាសេចក្តីសម្រេចដោយមិនមានភាពយុត្តិធម៌របស់តុលាការតែប៉ុណ្ណឹងទេទោះជាវិញយើងនៅតែមានការសោកស្ដាយចំពោះការដាក់ទោសគាត់លើពួកគាត់ណាថាគេមើលឃើញថាសកម្មភាពពួកគាត់នោះមិនមែនជាសកម្មភាពដែលខុសទៅនឹងច្បាប់ទេគឺគ្រាន់តែជាការអនុវត្តនៅសិទ្ធិសេរីភាពរបស់ពួកគាត់ក្នុងការចូលរួមចំណែកក្នុងសង្គមអាញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនកញ្ញាអេងម៉ាឡៃហៅសូមេតាកាលពីប្រឡប់ថ្ងៃទី7ខែកញ្ញាឆ្នាំ2020បន្ទាប់ពីកញ្ញានិងសកម្មជនសង្គមជាច្រើនអ្នកទៀតបានព្យាយាមរៀបចំធ្វើបាតកម្មដោយសន្តិវិធីទាមទារយុត្តិធម៌សង្គមនៅទីលានប្រជាធិបតេយ្យតុលាការក្រុងភ្នំពេញបានប្រន់ទារទោសកញ្ញាឲ្យជាប់ពន្ធនាគារចំនួន20ខែក៏ប៉ុន្តែតម្រូវឲ្យអនុវត្តទោសចំនួនតែ14ខែដោយទោសនៅសល់ត្រូវព្យួរក្រៅពីនេះតុលាការបានសម្រេចដាក់ពួកគាត់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការរយៈពេល2ឆ្នាំទៀតដោយតម្រូវឲ្យគាត់រាយការណ៍ទៅព្រះអាជ្ញាប្រសិនបើគាត់ផ្លាស់ប្តូរអាសយដ្ឋានការងារឬចង់ទៅក្រៅប្រទេសចំណែកឯក្មេងប្រុសកសវណ្ណឆៃវិញអាជ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនកាលពីខែទី25ខែមិថុនាឆ្នាំ2021ពាក់ព័ន្ធនឹងការបង្ហោះសារលើ Facebook និង Telegram តុលាការបានកាត់ទោសក្មេងប្រុសរូបនេះឲ្យជាប់ពន្ធនាគារ4ខែ15ថ្ងៃដូច្នេះតាមគម្រោងគឺត្រូវតែដោះលែងនៅត្រឹមថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2021នេះកាលពីសប្តាហ៍មុននេះអាជ្ញាធរបានដោះលែងសកម្មជន5នាក់ដែលចូលរួមតវ៉ាឲ្យដោះលែងមេសហជីពលោករងឈុនអ្នកទាំងនោះរួមមានសមាជិកយុវជនខ្មែរថាវរៈគឺអតីតព្រះសង្ឃកើតសារាយលោកថាឡាវីនិងអនុប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមានព្រំមនីព្រមទាំងសកម្មជនគណបក្សសង្គ្រោះជាតិ2រូបទៀតគឺលោកជុំពធីនិងលោកឈួរផេងមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកដែលទើបត្រូវបានដោះលែងទាំងនេះក៏អំពាវនាវឲ្យតុលាការពន្លឿនដោះលែងសកម្មជនសង្គមសកម្មជននយោបាយបរិស្ថាននិងសិទ្ធិមនុស្សផ្សេងៗទៀតឲ្យបានឆាប់ផងដែរពួកគាត់ចាត់ទុកថាការបន្តឃុំខ្លួនទៀតនេះគឺជាការរំលោភសិទ្ធិមនុស្សនិងរំលោភច្បាប់ធ្ងន់ធ្ងរព្រោះពួកគាត់គ្រាន់តែអនុវត្តសិទ្ធិជាមូលដ្ឋានរបស់ខ្លួនដែលធានានៅក្នុងច្បាប់ជាតិនិងអន្តរជាតិខ្ញុំបាទមុងណារ៉េត With you Azizi Ray ប្រធានាធិបតី Washington
ចាលោកនាងជាទីមេត្រីចាឥឡូវនេះយើងបានភ្ជាប់ប្រព័ន្ធវីដេអូ Skype ជាមួយនឹងយុវជនខ្មែរថាវរៈគឺកញ្ញាអេងម៉ាឡៃដែលយើងស្គាល់ថាសូមីតាដែលទើបតែបានចេញពីពន្ធនាគារនេះចាកញ្ញានឹងចូលមកជជែកបន្ថែមពីសុខទុក្ខរបស់កញ្ញានៅក្នុងពន្ធនាគារនិងផែនការជីវិតតទៅថ្ងៃមុខទៀតចាបានឃើញកញ្ញាហើយចាជម្រាបសួរម៉ាឡៃចាចាជម្រាបសួរបងចាយ៉ាងម៉េចហើយចាបានចេញមកមានសេរីភាពនៅពេលនេះឃើញថាមានឪពុកនឹងបានទៅទទួលនៅខាងមុខពន្ធនាគារបងស្រីនឹងក៏ទៅហើយឃើញមានអ្នកដែលធ្វើការងារសង្គមជាមួយគ្នានឹងបានទៅផងតើទឹកចិត្តនឹងយ៉ាងម៉េចទៅពេលនេះចាក្រោយពីមានសេរីភាពនឹងចាចាបងជាដំបូងសូមយើងខ្ញុំសូមថ្វាយបង្គំព្រះសង្ឃគ្រប់អង្គហើយជម្រាបសួរពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងក្នុងស្រុកនិងក្រៅស្រុកទាំងអស់គ្នាពេលដែលខ្ញុំបានចេញពីពន្ធនាគារខ្ញុំមានការរំភើបដែរឃើញលោកឪពុកដ៏ចាស់ជរានិងបងប្អូនស្រីហើយនិងបងប្អូនអ្នកកសែតនិងប្រជាពលរដ្ឋយើងទៅលើកទឹកចិត្តខ្ញុំមានការរំភើបហើយមួយទៀតខ្ញុំក៏មានការសោកស្ដាយដែរមន្ត្រីពន្ធនាគារគាត់ដោះលែងខ្ញុំនឹងដោយពជាពេលតោះតែខ្ញុំទៅដេញដោសួរគាត់រកធ្វើបាតកម្មនៅក្នុងពន្ធនាគារទៅគាត់នឹងចេញឯកសារដោះលែងខ្ញុំមកចាបងចាអញ្ចឹងមែនទេនឹងត្រូវដោះលែងតាំងពីថ្ងៃណាមកបើខ្ញុំតាមដឹងលោកមេធាវីគាត់បានប្រាប់ខ្ញុំថាខ្ញុំគេត្រូវដោះលែងថ្ងៃទី5ព្រោះគ្នាខ្ញុំគេចាប់ថ្ងៃ7ពេលប្រាក់ដូចគ្នាហើយខ្ញុំក៏ចាប់ថ្ងៃ7ពេលរសៀលតែគាត់ថាថ្ងៃ7ថ្ងៃ6ហ្នឹងវាចង់ថ្ងៃសៅរ៍អាទិត្យអញ្ចឹងគេអាចលើកថយមកដោះលែងថ្ងៃ5តែគាត់ទៅជាគេចេញអាហ្នឹងខ្ញុំមិនដឹងថាមន្ត្រីកុហកខ្ញុំឬក៏យ៉ាងម៉េចទេនៅពេលដែលថ្ងៃ5ហ្នឹងខ្ញុំមានអារម្មណ៍ថាមូម៉ៅខ្ញុំខឹងហេតុអីដល់ពេលវេលាមិនត្រូវដោះលែងពួកខ្ញុំអញ្ចឹងដល់ពេលមន្ត្រីឃើញខ្ញុំដែលថាខ្ញុំអត់ទៅសួរនាំប្រកាន់ទេតែខ្ញុំចាំមើលថាមន្ត្រីគាត់មានការធ្វើការនឹងបានល្អអត់ដល់ពេលគាត់ឃើញខ្ញុំដូចថាខឹងឬក៏អីចឹងគាត់មកយកចិត្តដែរគាត់ប្រាប់គ្នាខ្ញុំយូយូកជនស្រីស្រី3នាក់ទៀតហើយនឹងម៉ែម៉ែចាស់ចាស់ទៀតថាខ្ញុំនឹងដីកាដោះលែងនឹងធ្លាក់មកហើយតែគេដោះលែងគេត្រូវដោះលែងថ្ងៃ8មិនត្រូវដោះលែងថ្ងៃ5ទេចាហើយដល់ពេលថ្ងៃ8ទៀតខ្ញុំសួរអ្នកស្រីប្រធានអគារគាត់ថាអត់ទាន់ដឹងច្បាស់ទេបើមិនលែងព្រឹកលែងល្ងាចហើយដល់ពេលដល់ម៉ោង3ជាងហើយក៏អត់ឃើញដីកានឹងធ្លាក់មកទៀតដល់ពេលខ្ញុំទៅសួរថាសាយឬក៏លោកនាយអញ្ចឹងឯកសារដោះលែងខ្ញុំបានធ្លាក់មកដល់នៅហើយពួកគាត់ថាពួកគាត់កំពុងតែរំចាំដែរដល់ពេលមើលទៅពួកគាត់ដូចជាលេងសើចមួយខ្ញុំក៏ម៉ោង3កន្លះខ្ញុំក៏ទៅសួរម្ដងទៀតខ្ញុំថាបើសិនជាដីកានឹងមិនទាន់ធ្លាក់មកហើយមិនព្រមដោះលែងខ្ញុំនៅក្នុងថ្ងៃហ្នឹងពេលហ្នឹងម៉ោងហ្នឹងទេខ្ញុំនឹងធ្វើបាតកម្មនៅក្នុងពន្ធនាគារខ្ញុំអត់ចូលបន្ទប់ឃុំឃាំងទេតើតែខ្ញុំនិយាយចឹងទៅបានគាត់ថាចាំកន្លះម៉ោងទៀតទេព្រោះដីកានឹងគេធ្លាក់មកហើយតែគេកំពុងតែឲ្យមន្ត្រីសញ្ញាចាដល់ថ្ងៃដោះលែងហើយក៏នៅមានបញ្ហាត្រូវតែមានការតវ៉ាមានអីទៀតចឹងបានមានការដោះលែងចាបងមើលទៅគាត់បើតាមខ្ញុំស្មានយុទ្ធសាស្ត្រមន្ត្រីនៅក្នុងនឹងព្រោះខ្ញុំនៅក្នុងនឹងជាង1ឆ្នាំចរិតមន្ត្រីយើងទាំងអស់មួយចំនួនដែរពវៀនគាត់បត់បែនទៅណាខ្ញុំដឹងទាំងអស់គាត់ចង់ឲ្យអ្នកមកទទួលពួកខ្ញុំជាធម្មតាតែមានអ្នកទទួលមកច្រើនមន្ត្រីតែងតែអាម៉ាស់មុខឯងហើយរដ្ឋាភិបាលគាត់អាម៉ាស់មុខខ្លាច់នៅពេលដែលមានគេមករាក់ទាក់ទទួលច្រើនទៅគាត់អាម៉ាស់មុខចឹងណាបងចឹងទៅតើតែស្ងាត់បានគាត់ដោះលែងស្ងាត់ចឹងទៅចាអាហ្នឹងបើតាមខ្ញុំមើលឆាកនយោបាយគេធ្វើអញ្ចឹងចាមន្ត្រីគាត់តាមមេតាហ្នឹងគាត់ក៏ជាមនុស្សដែរអញ្ចឹងហើយគាត់ចេះខ្មាស់គេណាចាចាដូចថាចាប់អ្នកទោសមនសិការមកច្រើនហើយដោះលែងគាត់ត្រូវមើលពេលវេលាទៀតបើអត់មានមនុស្សមក
ដូចថាទទួលច្រើនទេអាហ្នឹងគាត់ប្រឡែងលើភ្លាមហើយបើសិនជាមានអ្នកមកច្រើនអញ្ចឹងដូចថាគាត់ខ្មាស់ប្រជាពលរដ្ឋទូទាំងប្រទេសទូទាំងពិភពលោកហើយក៏ខ្មាស់ឆាកអន្តរជាតិអញ្ចឹងហ្មងដល់អញ្ចឹងគាត់មិនដឹងយកមុខទៅទុកឯណាបើសិនមានមនុស្សមកទទួលអ្នកទោសមនសិការដែលអ្នកដែលជួយសង្គមជួយជាតិរកយុត្តិធម៌ដើម្បីសង្គមអញ្ចឹងគាត់មិនដឹងថាយកមុខទៅទុកឯណាហើយគាត់មិនដឹងថារៀបរាប់ទៅតតាំងមួយគេហ្មិចព្រោះថ្ងៃគាត់រកតំណែងរកពាក្យមកដោះសារវាអត់បានបើខ្ញុំតាមមើលទៅចាមេតានៅពេលដែលឈានជើងចេញពីពន្ធនាគារដំបូងហ្នឹងឃើញថាអោបឪពុកថ្វាយអង្គមឪពុកផងហើយក៏លើកនៅពាក្យសម្ដីមួយដែលថារំភើបណាស់នៅពេលដែលបានជួបឪពុកឡើងវិញហើយនឹងគិតថាគឺជាការដែលសប្បាយចិត្តដែលបានទៅថ្ងៃមុខនោះគឺនឹងមើលថែទាំឪពុកដែលចាស់ជរាមានជំងឺអីចឹងតើនៅពេលនឹងក្នុងចិត្តនេះយ៉ាងម៉េចខ្លះទៅអាចរៀបរាប់ចេញមកបានទេពីផ្លូវចិត្តដែលជួបឪពុកនៅថ្ងៃនៅប្រហែលម៉ោងមុននឹងចឹងចាចាបងបើនិយាយឲ្យត្រង់ព្រោះខ្ញុំជាកូនកំព្រាគ្មានម្ដាយហើយម្ដាយខ្ញុំស្លាប់តាំងពី2006ហើយខ្ញុំបាត់បង់ម្ដាយហើយខ្ញុំនៅតែឪពុកគេហើយគ្រូសាខ្ញុំគឺជាអ្នកកូនកសិករហើយប៉ាខ្ញុំពីមុនគាត់មេជាងផ្ទះគាត់មកការផ្ទះតែឥឡូវសុខភាពគាត់អាយុគាត់ច្រើន6ជាង64 65អញ្ចឹងរាងកាយគាត់ហើយគាត់ឥឡូវក៏ឈឺច្រើនព្រោះអីកាល2017ហ្នឹងគាត់បានគ្រូថ្នាក់ចរាចរណ៍យ៉ាងធ្ងន់ធ្ងរប៉ះពាល់ក្បាលបងគាត់ស្រឡប់ហើយដឹងខ្លួនឡើងគាត់អត់ស្គាល់កូននេះដូចរបៀបដូចកូនក្មេងអញ្ចឹងតរតាមម្លងបាន2-3ខែទៅបានគាត់មកប្រកដីដូចមនុស្សជាងធម្មតាវិញអារម្មណ៍ខ្ញុំពេលនោះខ្ញុំគិតថានៅពេលដែលខ្ញុំនៅក្នុងពន្ធនាគារនៅពេលដែលប្អូនខ្ញុំមកសួរសុខទុក្ខនៅពេលដែលគាត់ត្រាប់ថាប៉ាឈឺខ្ញុំខ្លាចខ្ញុំបាត់បង់ឪពុកមួយទៀតពួកអីពួកខ្ញុំរស់នៅរងថ្ងៃក្រៅពីប៉ាខ្ញុំអត់មានសាច់ញាតិទេព្រោះគ្រូសាខ្ញុំខ្ញុំនិយាយនេះមិនមែនក្នុងនាមតេទៀងប្រិយមិត្តអីទេគឺចង់និយាយថាគ្រូសាខ្ញុំជាអ្នកក្រីក្រខ្ញុំមានបងប្អូនដែរតែគេធូរធារចឹងទៅហើយណាមួយគាត់ឆ្លាញ់ជាតិដែរតែពួកគាត់ហាក់ដូចជានៅពេលដែលខ្ញុំជួយជាតិគាត់ដូចជាហាក់ជាបែកទៅម្ខាងគាត់ថាអាម៉ាស់មុខដោយសារខ្ញុំជួយជាតិទៅតែបើប៉ាខ្ញុំហើយប្អូនបកកើតរបស់ខ្ញុំគាត់លើកទឹកចិត្តថាគាត់មានមោទនភាពនៅពេលដែលឃើញខ្ញុំជួយសង្គមគាត់អត់សោកស្ដាយតែអញ្ចឹងខ្ញុំនៅក្នុងអារម្មណ៍ខ្ញុំពេលហ្នឹងខ្ញុំគិតថាខ្ញុំបានឃើញមុខឪពុកនៅពេលដែលខ្ញុំនៅក្នុងពន្ធនាគារខ្ញុំដេកបន់ដេកបន់ឲ្យសូត្រធម៌សូមឲ្យលោកឪពុកនៅមានជីវិតនៅពេលដែលខ្ញុំបានចេញទៅហើយខ្ញុំនៅក្នុងពន្ធនាគារហ្នឹងក៏ខ្ញុំបានធ្វើពហិការជាង8ខែពេលខ្លះខ្ញុំគិតថាខ្ញុំមិនមានជីវិតដល់បានចេញពីពន្ធនាគារទេតែយ៉ាងណាក៏ខ្ញុំនៅតែយកជំរើសហ្នឹងមកធ្វើពោះដើម្បីអ្វីក៏ដោយតើតែយើងលះបង់ទៅវាបានអ្វីមកអញ្ចឹងហ្មងដូចថាយើងលះបង់យើងតស៊ូយកសេរីភាពអញ្ចឹងបើយើងទៅយកសួរសួរពេកក៏វាអាកាដែរអញ្ចឹងយើងតតលះបង់ទាំងកាយទាំងចិត្តទៅអាចយើងយកបានចាបងចាដូច្នេះមេតារឿងដែលចង់ធ្វើមុនគេបំផុតបន្ទាប់ពីចេញពីពន្ធនាគារនេះប្រកាសជាមើលថែទាំឪពុកនឹងហើយនោះចាខ្ញុំនៅពេលដែលចេញពីពន្ធនាគារចាត្រូវឯងបងព្រោះលោកប៉ាគាត់ចាស់ហើយទី1ខ្ញុំរៀបចំគ្រូសាហើយរៀបចំប្អូនហើយទី2ខ្ញុំនឹងព្យាបាលជំងឺព្រោះជើងខ្ញុំដែលគ្រោះថ្នាក់នៅក្នុងពន្ធនាគារធ្លាក់ចូលប្រគុណហ្នឹងគឺប្រគុណហ្នឹងវាមានមេរោគច្រើនណាខ្ញុំមិនដឹងថាវាឆ្លងមេរោគអ្វីខ្លះព្រោះការមានលបួសហ្នឹងមន្ត្រីគាត់មិនបានយកចិត្តដាក់ព្យាបាលជើងខ្ញុំទេគេគាត់តែយកទៅថតឲ្យមកវិញឲ្យថ្នាំបារាថ្នាំសាសលេខ410គ្រាប់អត់មានចាក់ថ្នាំសាសអត់មានតាក់សេរ៉ូមសោះនិយាយទៅអត់មានការយកចិត្តទុកដាក់ទេនៅពេលដែលខ្ញុំទៅសុំស្នើសុំគេអត់ព្រមមើលថែដល់ពេលខ្ញុំផ្ដល់ព័ត៌មានទៅក្រាស់គេមកធ្វើបាបខ្ញុំ
kịp sẵn cọp nhóm đọ nhóm tớ bật tốp này bật tốp nô bật tốp để tâu chẳng yết anh cá nó nhóm bị cá đa là toàn đuôi tê kì dò nhóm tớ đã bật tốp đầy chẳng yết bà bạ đa hay kênh giúp lắng thôi mà đa nó không bật tốp nâng cứ tâu chẳng yết hay kênh mà nó sai sập nẻ chiêng nó không bật tốp hay giúp lắng kì đa tớ chôn mò chôn hay chương nhóm nhóm chư bà nà gò nhóm ọt đai sai từng giúp đi cổ sai thà mạch đai cụ ấy cái này để nhóm từ xa xong mày ông ta cũng muốn thấy thay nhóm câu là hồn toàn chân ông đang thay dây mà mình thấy có đọc prom từ tu school là vậy để quạt thôi cho lọc và hào có đọc prom từ tu school là hai quạt màu sau đây ao hay hai nhóm từ bảo miền trên cho vậy tới có đọc miền tu này tí cho ba loa để nông ca phở cá có chăm từ lý bó ra mà chôn là hồn chúng nâng từ pin đất trường sư thanh là phía trường nâng đầm bể ở chợ thả tàu miền bảy hà ấy to từ một tiền nơi không quân tiền kia sư thanh là phía không quân tiền kia đại mi ta lượng là nâng cứ chẳng yên nay khang hơi có miền ạ nằm mai nâng mình lọ ấy ở nâng ta mi ta về nâng sư thật nơi không sư thanh là phía nhà mình sau có phía là bọc luôn nâng cha nếu không cầm lòng về nâng sau cuộc hiệp nhóm giáp đáy bọn nó về đà chương nâng lục bùa lắng đá ở rưỡi dương trời ca pru chương nhóm nâng một một đo chân hay đây bằng bờ thân này hay vì ai trong phá bò ta say đưa con mà dây bùa chương nhóm ác lại đại bọc bọc hay một nâng vì sức nó tâu là lời hay mê chương nâng thẻ ở trong đôi pro cả đây em đó hay sao mà chia sẻ bông đó nè mình cha mình nè tê mà rung khan cha ban đi vào pi sự than là pi than để không buồn thì kia nước mình ta nước chui chừng đào mình ruồi phong hay tao miền sự than là pi sau cái pi ai xây tê anh làm mai rồi có phát phát bò pi sự than là pi để không buồn thì kia đại chủ yên này nó vẫn mình khác cha chà bông bé nóng nhâm prau tham sát chiaun đập bé prau tham sát chiaun viêm ở pa po là sốc phiệp sáy của nhâm miên chừng sốc phiệp sáy chả lẽ gì nóng đầm nặng ca ti pi hay chư chiêng đập chân nam mày hay nhâm chia ba ở toàn chia đập bé nhâm ở pa tham sát chương chiaun bé mà ngay dương lệ bay đòn bắt ngay lần nghiệt hay nhưng prau tham sát chiaun tới về chập đam prata cam nam mới nhưng mà lệ sĩ mỗi tháng năm phong về prau tới lên về prata cam mỗi tháng năm về chân nhà lệ sĩ bên khuôn là mua hay chân hàm ở chân tới à lệ sĩ của thợ tóc à chân nó của thợ tóc tay nhưng nơi tại cam mon scott chết tha nhưng kết bài thọ vẽ tha ở ruộng riêng cây bỏ dưỡng chị thôi mà đã về chị là bỏ để cài luôn tập bắt bằng bị nhiên tới việc bị tự ở hay chân nhung kết thế anh sập hơi nhung dọc bắt đi sau mỗi đứa thì anh sập hơi đại miền ở tu sơn ở vị chia sập hơi đại đại sập hơi thoa anh hay thuở dương miền ở sẽ tệ tại nhà được cô ở riêng cái mong muốn được cô sập hơi đại dương mơ tới đại miền bây giờ ao prom dương chân nhung chia dìm anh chung cá mà hấp chân nhung đây là lụa mà dục tớ phlư mà tất nhóm cây bàn đập bí bây dục tớ mà tất phụ ấy vì thơ tục lăng à lại xí nâng có thơ tục lăng tớ nhóm chư dìm nhóm cất tha chư bàn nâng nhưng cất tha chư bàn nâng châu nẹ và chư bà rốt khmai dương đầy rong cừu khlăng chương nâng quát trơ bạch bóng đầy nẹ miên nằm nai chôn miên nằm nai mì kết áp tối nâng chôn miên nằm nai mì kết áp tối nâng bàn tớ phlân đầy quát bàn tớ đốt tớ quát hay tớ đánh vì chư bà rốt chanh vì tớ quát bê tình yêu chiêng dương mà rồi đó mà còn đồng chiêng nhưng kịch thập anh đang bị ắt chui chắp ấy đó hay nẹt tô bằng vậy pin nẹt tô nẹt tô xem thiết đại khnien khmien lôi khmien khnong khmien ẩm nai khnien nó khnong pon tình yêu kia nữa cứ bê tình yêu nhâm bay là bóp mà ngay tập pi pê lệ hay bay sợ là bóp nữa cứ khloi cả hòm hay ăn miên chi chiết hay sờ ló miên tật ngao ngao mặc hai tô mà chìm trong phơi nơi không còn tình yêu kia còn che tạt ngào ấy hay sạch món là hậu hay sạch món nó thở ấy khai tiệt hay chỉ biết xét sợi sợi vầy khmer hay vầy cha nó còn sợi tầm miên trùng ngư
អ្នកខ្លះជំងឺមហារីកស្បូនមហារីកដោះមហារីកអីផ្សេងផ្សេងអញ្ចឹងនៅកាលណាញ៉ាំតាមន់វាឲ្យខ្លាយហើយអ្នកខ្លះបន្ទប់ដេកចង្អៀតណែនបន្ទប់ខ្លះ100ជាង107 108បន្ទប់ខ្លះអាចឈានដល់200ដោយបជ្រៀតដូចត្រីឆ្អើអញ្ចឹងចាហើយទៅតាមរយៈហ្នឹងឯងដូចថាគេចេញទៅអស់ខ្លះខ្លះវានៅតែ100ដូចស្ដើងឯងហើយយ៉ាងណាក៏នៅតែណែនហើយកង្ហារក៏អត់មានគ្រប់គ្រាន់ដែរនិយាយរួមខ្ញុំនៅក្នុងឃើញបញ្ហាដែរលំបាកច្រើនណាខ្ញុំបន្តិចទៀតខ្ញុំនឹងធ្វើការស្នើសុំឲ្យរាជរដ្ឋាភិបាលនៅខាងក្រសួងចុះទៅជួយកែលម្អវិញទី1អាហារញ៉ាំទីពេលហ្នឹងហើយបាយរបបហ្នឹងចាយឲ្យគ្នាបានតែមួយកូនចាននេះហើយបាយហ្នឹងញ៉ាំឲ្យឃ្លានទៀតញ៉ាំឲ្យឃ្លានទៀតហើយគ្នានៅក្នុងពន្ធនាគារអ្នកដែលក្រីក្រអត់មានលុយសំបីតែខ្ញុំក៏ខ្ញុំញ៉ាំបាយរបបដែរព្រោះអត់មានលុយទិញចំណីអាហារឆ្ងាញ់ឆ្ងាញ់ដូចគេដែរខ្ញុំហូបបាយរបបសឡរបបហូបឲ្យអ្នកខ្លះហូបឲ្យរីករស់ចុកពោះចុកឆ្អល់អ្នកខ្លះហូបឲ្យកាត់លំនហូបឲ្យហើមអ្នកខ្លះញ៉ាំត្រូវទៅព្រោះបាយហ្នឹងហូបឲ្យឃ្លានហូបឲ្យឃ្លានពួកអីវាខ្សោះខ្សោះបងវានិយាយរួមអាហារហ្នឹងវាមិនស្មើនឹងបាយជ្រូកបាយមាន់បាយឆ្កែបាយសំណក់ស៊ីផងហ្នឹងហើយខ្ញុំចង់សំណូមពរឲ្យរាជរដ្ឋាភិបាលនិងក្រសួងជួយគិតគូររឿងបាយមហូបគួរតែបើករបបឲ្យពួកគាត់បានញ៉ាំគ្រប់គ្រាន់ហើយសម្លក៏ចឹងដែរស្លឲ្យវាមានជាតិមានជើមានសាច់មានបន្លែកុំស្លដូចទឹកតលេមហូបបាយស្លនឹងដូចទឹកតលេចឹងហើយវាអត់មានជាតិជាតិអីដែលផ្ដល់ឲ្យសរីរាង្គកាយមនុស្សយើងហើយមនុស្សយើងត្រូវការជាតិជាតិស្លបន្លែដើម្បីរាង្គកាយតែនៅពន្ធនាគារបើកបាយស្លនឹងដូចជាបាយរបបសាច់ជ្រូកជ្រូកដែរគេយកបាយទៅឲ្យហូបចឹងហ្មងដល់ចឹងម្នាក់ម្នាក់ឈឺហ្មងហើយបើមកកំឡុងកូវីដខែ5ហ្នឹងខ្ញុំនិយាយនេះខ្ញុំសុំយកអាយុជីវិតក្បាលខ្ញុំមកធានាខ្ញុំឃើញមិនខ្ញុំថាអញ្ចឹងខ្ញុំអត់ចូលចិត្តបលើហើយក៏អត់ចូលចិត្តបំភ្លៃដែរមកកំឡុងខែដូចជាខែ5ចាក់វ៉ាក់សាំងលើកទី2ហ្នឹងចាក់លើកទី1មកមកជុំធ្ងន់ធ្ងរដែរតែចាក់លើកទី2រត់តែធ្ងន់ធ្ងរចាក់លើកទី2ហ្នឹងនៅកំឡុងពេលហ្នឹងគឺបាត់បង់អាយុជីវិតអ្នកទៅ3នាក់ព្រោះអីព្រោះវ៉ាក់សាំងហ្នឹងដំបូងគេអត់ទាន់ទទួលស្គាល់ទេតែចាក់ពីរដងចាក់បោះចិនគឺបាត់បង់អ្នកទៅបាត់បង់ជីវិតពី3នាក់ដើមខែ6និងចុងខែ6ដើមខែ6ចុងខែ6ដើមខែ7ហើយមូលហេតុនៅពេលដែលស្លាប់ខ្ញុំសួរមន្ត្រីថាគាត់ស្លាប់ដោយសារជំងឺកូវីដបើតាមខ្ញុំគិតមិនមែនទេគឺចាក់វ៉ាក់សាំងហ្នឹងគឺក្តៅសំបីតែខ្ញុំថាខ្ញុំស្លាប់ហើយនៅក្នុងកំឡុងពេលហ្នឹងខ្ញុំដេកយំរងថ្ងៃខ្ញុំថាខ្ញុំលែងមានជីវិតទៅជួបប្អូនខ្ញុំជួបឪពុកដល់ចាស់ជរារបស់ខ្ញុំហើយខ្ញុំលែងបានទៅជួយប្រទេសជាតិខ្ញុំទៀតហើយខ្ញុំឈឺចាប់ហ៎ខ្ញុំគិតថាអាយុជីវិតរបស់បងមេតាចំពោះមនុស្ស3នាក់ដែលមេតាលើកឡើងនេះគឺគ្រាន់តែជាការសង្ស័យទេថាអាចនឹងស្លាប់ដោយសារតែការចាក់វ៉ាក់សាំងអីនឹងប៉ុន្តែមន្ត្រីបានប្រាប់មេតាដែរថាគាត់ស្លាប់ដោយសារតែជំងឺ COVID-19 ចាស់មេតាងាកទៅរឿងមួយទៀតទៅពីរឿងស្ថានភាពក្នុងពន្ធនាគារនឹងដដែលទេប៉ុន្តែមេតាបានលើកឡើងថានៅក្នុងរយៈពេលដែលជាប់ពន្ធនាគារនឹងមានរយៈពេលមួយនោះមេតាធ្វើពហិការតើធ្វើអីនៅក្នុងពន្ធនាគារនឹងចារយៈពេលថា8ខែឯនោះនឹងចាខ្ញុំគិតថាកន្លងមកខ្ញុំតវ៉ាខ្ញុំជួយតវ៉ាឲ្យអ្នកទោសបញ្ហាជាច្រើនដូចជាគ្រូសាអ្នកទោសនឹងផ្ញើលុយមកឲ្យអ្នកទោសឲ្យមន្ត្រីដកទុកអ្នកខ្លះដកទុកយូរយូរទៅស៊ីដាច់លុយគ្នាអញ្ចឹងគាត់ឲ្យមកខ្ញុំគាត់ប្រាប់ខ្ញុំនឹងឲ្យទៅជួយអន្តរាគមដូចជា10នាក់10នាក់នឹងអន្តរាគមបាន7នាក់ហើយ3នាក់ទៀតនឹងគេស៊ីដាច់លុយនឹងយូរហើយ3 4ខែអញ្ចឹងតវ៉ាវិញអត់បាននេះដល់ហើយបញ្ហាក្រោយទៀតលុកកន្លែងម្នាក់ហ្នឹងក៏អត់មានលុយបង់កន្លែងទេទៀតទេដល់ហើយគេដកគាត់ចេញគេយកអ្នកផ្សេងមកដាក់និយាយទៅនៅក្នុងពន្ធនាគារគឺគេរកស៊ីដូចផ្សារលក់ត្រីអញ្ចឹងទីមួយគេលក់កន្លែងទីពីរគេចេះឲ្យអង្គាសលុយកន្លែងរបៀបមួយគេអាចលក់បានចាគេបោះកន្លោកក៏រោលក់ចា
មកការអូននឹងតម្លៃម៉ានតម្លៃម៉ានចឹងទៅហើយបើពីកាដូនេះគេចង់បានកន្លែងទលាយអាចទិញកន្លែងរបស់អ្នកផ្សេងឲ្យកន្លែងដែលខ្លួនរស់នៅនឹងបានទលាយជាងគេបន្តិចអញ្ចឹងណាចាតែគេបដិសេធរហូតមន្ត្រីបដិសេធរហូតនិយាយទៅបញ្ហានៅក្នុងគុកមានច្រើនណាស់បងរឿងអយុត្តិធម៌ច្រើនរាប់មិនអស់និយាយមួយម៉ោងក៏អត់អស់ដែរហើយកំណត់សិភើកំណត់ហេតុរបស់ខ្ញុំមានច្រើនហើយគេដកអស់ហើយតែខ្ញុំប្រាប់គាត់ថាដកចាស់អត់អីព្រោះក្នុងខួរក្បាលរបស់ខ្ញុំសេវពេញអស់ហើយតោះតាបាញ់ខ្ញុំងាប់អាហ្នឹងបានវាបាត់ផុសតាំងនិយាយទៅបញ្ហានៅក្នុងពន្ធនាគារគឺរាជទាំងអស់ដែលមេតាបានជួបប្រទេសនៅក្នុងពន្ធនាគារនោះនៅក្នុងសិភើកំណត់ហេតុប៉ុន្តែមន្ត្រីនៅពេលដែលខ្លួនចេញមេតាចេញមកនោះមន្ត្រីបានរក្សាទុកកំណត់ហេតុទាំងអស់ហ្នឹងចាគេដកទុកអស់ហើយចាគេដកទុកអស់ហើយបងខ្ញុំកត់ត្រាទង្វើដែលគេធ្វើបាបខ្ញុំនឹងអ្នកទុកផ្សេងផ្សេងខ្ញុំកត់ត្រាក្នុងហ្នឹងហើយអ្នកស្លាប់អីហ្នឹងខ្ញុំកត់ត្រាក្នុងហ្នឹងទាំងអស់អ្នកស្លាប់ដោយសារឥឡូវខ្ញុំសូមបើកកញ្ចក់បន្តិចអ្នកស្លាប់ហ្នឹងខ្ញុំសូមបញ្ជាក់ដើម្បីកុំឲ្យមន្ត្រីមកឆ្លៀតឱកាសវាយប្រហារឲ្យហើយអ្នកស្លាប់ហ្នឹងគឺដោយសារយើងចាក់កូវីដហើយកំឡុងពេលចាក់វ៉ាក់សាំងហ្នឹងគឺមេក្តៅហើយដាច់ទឹកដាច់ភ្លើងអត់មានទឹកប្រើហើយអ្នកតោះមួយចំនួនធំក៏អត់មានលុយទិញទឹកសុទ្ធដូរទឹកដូរអីញ៉ាំទេបងគាត់ផឹកទឹកទៅយោហើយកាលណាដែលដាច់ទឹកក៏អត់មានទឹកញ៉ាំហើយម្នាក់មួយទឹកបានតែមួយធុងទេអ្នកខ្លះដាច់ទឹកមួយថ្ងៃមួយបានតែម្ដងគត់ហើយខ្ញុំកាត់ជំងឺអាឡែស៊ីហើយជើងអញ្ចឹងទៀតហើយខ្ញុំមួយថ្ងៃខ្ញុំសុំមួយ3 4ដងអត់អាចមួយបានទេព្រោះកំឡុងពេលហ្នឹងវាអត់មានទឹកតតែសោះហើយខ្ញុំសួរថាហេតុអីកុមាររយៈហ្នឹងអត់មានទឹកប្រើប្រាស់គាត់ថាដាច់គាត់ថាដាច់ហើយបើតាមខ្ញុំចំណាំមើលគឺព្រោះអង្ការពីកំឡុងខែមុនខ្ញុំភ្លេចបានទេព្រោះខួរខួរក្បាលខ្ញុំអត់សូវចាំបងអញ្ចឹងបានខ្ញុំកត់នៅក្នុងកំណត់ត្រាកំណត់ហេតុអញ្ចឹងទៅខ្ញុំបានតវ៉ាមួយកញ្ញាឈិនដារវីនិងម៉ៃម៉ៃចាស់ចាស់3 4 5នាក់ទៀតគឺខ្ញុំតវ៉ារឿងហាមិនអោយបងថ្លៃទឹកភ្លើងចាព្រោះអ្នកតោះទាម្ដងមួយខែលេង 30,000 អ្នកខ្លះ 50,000 ជាងអ្នកខ្លះ 30,000 ជាងហើយទាថ្លៃកង្ហាកង្ហាម្នាក់ក្នុងមួយខែបង់ 50,000 ហើយបើអ្នកមានលុយគេទាម្ដង 70,000 100,000 អញ្ចឹងមួយខែបូកទៅប្រហែលជាង 100,000 ហើយជាង 100,000 អ្នកតោះគាត់ទៅរកគាត់នៅក្នុងពន្ធនាគារគាត់ទៅធ្វើការអីគាត់មានប្រាក់ខែណាអញ្ចឹងគាត់ទៅចម្រិតគ្រូសាហើយគ្រូសាសម័យកូវីដអញ្ចឹងគាត់ទៅរយបានអញ្ចឹងគាត់ទៅខ្ចីទេគេតអញ្ចឹងវាធ្វើឲ្យបញ្ហាសេដ្ឋកិច្ចនៅក្នុងគ្រូសាហ្នឹងកាន់តែដុនដាបអញ្ចឹងអ្នកទៅកាន់តែវេទនាហើយនៅក្នុងពន្ធនាគារពាក្យថាអប់រំកែប្រែតែនេះមិនមែនអប់រំកែប្រែគឺយកទៅកែប្រែឲ្យដបងអាក្រក់ 20% ដល់ឃើញទង្វើមន្ត្រីធ្វើអំពើពុកលួយរាល់ថ្ងៃទៅដបងគាត់ជួយចេញទៅវិញគាត់ជួយដោធំហ្មង100គីឡូ200គីឡូហ្មងអញ្ចឹងមិនថាទង្វើរបស់ពួកគាត់រាល់ថ្ងៃគាត់មិនអត់មានចំណុចណាដែលគាត់អប់រំអ្នកតូចឲ្យល្អហើយពួកគាត់បង្រៀនអ្នកតូចឲ្យឃើញពីទង្វើពុកលួយអញ្ចឹងខ្ញុំសុំត្រឡប់មកវិញគឺមកហឹកហ្នឹងចាក់ថ្នាំលើកទី2ចុងក្រោយហ្នឹងគឺវាក្តៅអត់មានទឹកប្រើប្រាស់អញ្ចឹងទៅធ្វើឲ្យអ្នកតូចហ្នឹងវាក្តៅវាថប់បងអូចាក់ទៅវាក្តៅវាថប់បេះដូងអញ្ចឹងវាលោតទៅវាធ្វើឲ្យមនុស្សនឹងបកាច់ឲ្យស្លាប់អញ្ចឹងទៅមន្ត្រីយកអាឡេសថាបកាច់ស្លាប់ហ្នឹងគឺកូវីដស្អីក៏កូវីដដែរហើយមួយទៀតគ្នាអត់មានអីញ៉ាំអត់មានជីជាតិអត់មានទឹកក្រូចទឹកអីញ៉ាំព្រោះគ្នាអត់មានលុយទិញញ៉ាំអញ្ចឹងវាធ្វើឲ្យគាត់ហ្នឹងទៅតាមហ្នឹងហើយហើយមួយទៀតច្រឡោះប្រហោងនៅពេលដែលគ្នាឈឺហើយមន្ត្រីគាត់កង្វះនឹងការតាមដានជាបានជំងឺគាត់ទៅយឺតជាងកែគាត់ទៅតន់ឯងតែគាត់ឈរមើលហ្មងដូចជាកញ្ញាមួយហ្នឹងគាត់ស្លាប់ថ្ងៃចុងក្រោយតែខ្ញុំភ្លេចពេលវេលាគឺគាត់ស្លាប់កំឡុងពេលម៉ោងដូចជាយប់ហីម៉ោងយប់ហីបងមន្ត្រីហ្នឹងអ្នកតោះទី3បន្ទប់ហ្នឹងស្រែកហៅឲ្យមន្ត្រីហ្នឹងទៅដល់ពេលមន្ត្រីទៅដល់ហើយទៅឈរមើលគាត់បកាច់ទៅស្លាប់កងងដៃកងងជើងហើយបានធ្វើយកសពហ្នឹងសែងទៅក្នុងបន្ទប់ពេទ្យហើយធ្វើដាក់សរុំដាក់អីហើយថ្ងៃហ្នឹងទៀតមន្ត្រីពេទ្យហ្នឹងហៅខ្ញុំទៅពិនិត្យសុខភាពហើយខ្ញុំឆ្ងល់ហើយខ្ញុំអង្ការខ្ញុំឈឺអត់យកខ្ញុំទៅអង្ការខ្ញុំឈឺជើងខ្ញុំចេញអាឡែស៊ីលំមាស់ឡើងលបកស្បែកខ្ញុំ
ញុំប្រាប់ពេទ្យថាជើងខ្ញុំចាញ់អាហ្នឹងទាំងវិជ្ជាវាក់សាំងមកខ្ញុំធ្វើទុកគាត់ថាទិញអីលៀបទៅជាអត់ប្រែតែប៉ុណ្ណឹងអត់ប៉និតមើលទៀតដល់ពេលជើងខ្ញុំជាចាប់ដើមខ្ញុំលៀបថ្នាំលៀបអីទៅរៀងអន់អាសាមុជទឹកទៅរៀងអន់ស្បតាសុកសុកនៅពេលដែលម្នាក់ហ្នឹងស្លាប់ពេលយប់ពេលព្រឹកយកខ្ញុំទៅប៉និតសុខភាពអាហ្នឹងដូចជាគាត់ចង់ឲ្យខ្ញុំហ្នឹងឃើញសពហ្នឹងហើយចង់ឲ្យបញ្ជាក់ថាគាត់យកចិត្តទុកដាក់តែម្នាក់ហ្នឹងបើអាចសង្គ្រោះទាន់គាត់អាចនឹងរស់តែគាត់សង្គ្រោះអត់ទាន់ចាអឺមេតាតើនឹងធ្វើអីតទៅមុខទៀតចាសូមខ្លីៗចាអឺតទៅមុខទៀតខ្ញុំនៅតែធ្វើការងារនឹងតកែលហ្មងព្រោះអឺកាលណាដែលនៅឃើញវិជីវរដ្ឋស្រីយំរាល់ថ្ងៃហើយអំពើអយុត្តិធម៌សង្គមខ្ញុំនៅតែមានហើយខ្ញុំនៅតែធ្វើខ្ញុំអត់បោះបង់ចោលទេហើយណាមួយអឺរឿងដែលខ្ញុំឃើញភាពអយុត្តិធម៌ជាពិសេសជាស្ដែងជាចុងក្រោយខ្ញុំសូមបើកកញ្ចក់ដូចជានៅពន្ធនាគារអឺបន្ទប់តូចអឺចង្អៀតណែនហើយជាពិសេសអឺអ្នកខ្លះបាត់ឯកសារអញ្ចឹងខ្ញុំសូមឲ្យអឺសម្ដេចខាងក្រសួងខាងតុលាការក៏ដោយជួយអន្តរាគមន៍អឺដោះស្រាយរឿងក្តីបន្តទៅហើយមួយទៀតអឺត្រូវតែដោះលែងសកម្មជនអ្នកទោសមនសិការទាំងអស់មិនថាខាងបកឬក៏បរិធានឬក៏សកម្មជនដតីតៃទៀតទាំង20កាតក្រុងនឹងដោះលែងពួកគាត់ដោយអត់លក្ខខណ្ឌទៅហើយដោះលែងជាបន្តព្រោះពួកគាត់អត់មានប្រព្រឹត្តអំពើអ្វីទៅខុសច្បាប់ទេហើយពួកគាត់ជួយជាតិហើយចាប់គាត់ដាក់គុកនឹងធ្វើឲ្យពួកគាត់ខាតពេលវេលាជាច្រើនហើយធ្វើឲ្យក្រុមគ្រួសារពួកគាត់មិនអាចទៅធ្វើអ្វីបានមិនអាចទៅរកការងារអ្វីបានគឺធ្វើឲ្យពួកគាត់ខាតពេលខាតលុយកាក់ចាយនៅក្នុងពន្ធនាគារដែលអត់ប្រយោជន៍ជាងហ្នឹងបងតែជាពិសេសសុខភាពពួកគាត់ទាំងខាងម៉ូ1ម៉ូ2និងកន្លែងផ្សេងផ្សេងទៀតគឺដំដាបខ្លាំងជាពិសេសម៉ែម៉ែចាស់ចាស់អឺពួកគាត់ឈឺធ្ងន់ធ្ងរមែនទែនហើយអ្នកតោកផ្សេងផ្សេងទៀតក៏ពួកគាត់មានជំងឺធ្ងន់ធ្ងរណាស់អញ្ចឹងសូមដោះលែងពួកគាត់ជាបន្ទាន់ហើយមិនបាច់ដោះលែងម្ដងមួយអញ្ចឹងទេគួរតែត្រូវដោះលែងទាំងអស់ជាបន្ទាន់ដោះលែងម្ដងមួយអញ្ចឹងវាមើលទៅវាមិនគួរល្អមើលទេបងហើយបើយើងថាយើងទទួលពាក្យដែលបើយើងទទួលថាយើងគោរពលទ្ធិវិជាធិបតេយ្យហើយសិទ្ធិសញ្ញា23ដុល្លារហើយយើងគួរតែដោះលែងទាំងអស់ទៅហើយមិនបាច់ម្លែងម្ដងមួយគឺដោះលែងទាំងអស់ពេលតែមួយម្ដងទៅហើយមួយទៀតខ្ញុំសូមលើកពីក្មួយប្រុសកសវណ្ណឆៃពេលនេះសុខភាពគាត់កាន់តែធ្ងន់ធ្ងរគាត់ចេញលំមាស់ហើយគាត់ចេញលំមាស់ដុំតបៅស៊ីអលួយពេញជើងពេញដៃពេញខ្លួនអស់ហើយខ្ញុំអាណិតក្មួយមែនទែននៅពេលដែលខ្ញុំទៅជួបតើគាត់សួរសុខទុក្ខគាត់ម្ដងហើយគាត់មកហាត់ប្រានជួបពួកខ្ញុំគាត់ប្រាប់ថាមិញមេត្តាឯងក្មួយឈឺណាក្មួយចង់ទៅផ្ទះហើយខ្ញុំលំមាស់ខ្ញុំកេងមិនបានខ្ញុំញ៉ាំមិនបានហើយឥឡូវគ្នាស្គមស្លេកស្លាំងខ្ញុំអាណិតក្មួយមែនទែនអញ្ចឹងសូមសម្ដេចហើយនឹងខាងតុលាការគួរតែដោះលែងគាត់ជាបន្តគំទុកគាត់នៅទៀតតកាលណាទុកទៀតជំងឺគាត់កាន់តែដុនដាបហើយក្មេងប្រុសទៅតែអាយុ6និង10គាត់អត់អាចត្រទ្រង់នឹងសុខភាពគាត់បានទេខ្ញុំអណោយធន់គាត់ខ្លាំងណាស់បងចាអរគុណបងពីតាមានឱកាសជួបអ្នកដែលកំពុងជាប់ឃុំផ្សេងទៀតជាស្ត្រីដែលជាសកម្មជនបរិស្ថានដូចជាភូនកែរស្មីអីឡុងគុនធីអីដែរទីចាចាំខ្ញុំបានជួបតបងព្រោះខ្ញុំនៅបន្ទប់ជុំគ្នាឥឡូវគេយកសកម្មជនមកនៅជុំគ្នាហើយបងគេខ្លាចពួកខ្ញុំដឹងឮច្រើនព្រោះនៅបៃបន្ទប់ហើយគេខ្លាចជាពិសេសគេខ្លាចមន្ត្រីខ្លាចអ្នកតោះមកឆ្លងសកម្មជនព្រោះមួយរយៈហ្នឹងអ្នកតោះឆ្លងសកម្មជនអញ្ចឹងគេខ្លាចសកម្មជនហ្នឹងដឹកនាំធ្វើបាតកម្មគេខ្លាចអ្នកតោះឆ្លងហើយគេខ្លាចការរួបរមអញ្ចឹងបានគេប្របាយពួកខ្ញុំមកនៅមកបន្ទប់ជុំគ្នាអស់ហើយចាចាំមិនទៅស្ថានភាពពួកគាត់យ៉ាងមិនដែរប្រសើរជាងមេត្តាឬក៏យ៉ាងមិនចាចាមេត្តាលើពីខាងខ្ញុំទៅចាចាប្រហែលជាចាយើងមិនអាចតាក់ទងឬអ្វីដែលមេត្តាបាននិយាយទេចានៅពេលនេះតែដោយប្រហែលជាប្រព័ន្ធទូរស័ព្ទឬក៏ប្រព័ន្ធអ៊ីនធឺណិតនឹងខ្សោយពីខាងមេតាចាមេតាលើពីខាងនេះខ្ញុំទេចា
ចា៎នេះខ្ញុំសូមបិទបញ្ចប់កិច្ចសម្ភារនេះទៅត្រឹមប៉ុណ្្នឹងសិនចុះពីព្រោះថាយើងបានព័ត៌មានច្រើនដែរពីខាងមេតាឬក៏កញ្ញាអេងម៉ាឡៃដែលទើបតែចេញពីពន្ធនាគារនេះចា៎លោកនាងជាទីមេត្រីតាក់តងនឹងបញ្ហាលោកបឹងឯនេះវិញចា៎លោកហ៊ុនសែនថាទឹកលិចក្រុងគឺមិនមែនមកពីការលុបបឹងធម្មជាតិទេប៉ុន្តែអ្នកជំនាញខាងធនធានទឹកនិងបរិស្ថានលើកឡើងផ្ទុយពីការអះអាងរបស់លោកហ៊ុនសែននេះចំណែកអ្នកជំនាញថាទឹកជំនន់ទន្លេមេគង្គនិងទីក្រុងគឺបណ្ដាលមកពីការលុបបឹងបួរការសាងទំនប់វារីអគ្គិសនីការកាប់ព្រៃឈើព្រៃរនាមនិងកត្តាធម្មជាតិរួមផ្សំផ្សេងទៀតចំណែកអ្នកជំនាញខាងបរិស្ថានចាត់ទុកការលើកឡើងរបស់លោកហ៊ុនសែននេះគឺជាការគេចវេះពីការទទួលខុសត្រូវតែប៉ុណ្ណោះចាត់តាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគេចវេះពីការទទួលខុសត្រូវពីការលុបបឹងនិងបញ្ហាទឹកជំនន់នៅក្នុងទីក្រុងនេះយ៉ាងដូចម្តេចខ្លះចាសសូមលោកនាងរងចាំទស្សនាបទសម្ភាសអំពីបញ្ហានេះជាមួយនឹងសកម្មជនសង្គមនិងបរិស្ថានអំពីបញ្ហានេះនៅពេលបន្តិចទៀតចូលនៅនេះជាទីមេត្រីចាតកតនៅរឿងដាច់ដោយឡែកមួយទៀតចាគឺតកតងទៅនឹងការតាមចាប់ខ្លួនអ្នកទោសចំនួន7អ្នកដែលបានហែកគុករត់គេចខ្លួននៅឯខេត្តស្ទឹងត្រែងឯនោះវិញចាប៉ូលីសខេត្តស្ទឹងត្រែងគឺនៅមិនទាន់បានចាប់ខ្លួនអ្នកទោស7អ្នកដែលបានរត់គេចខ្លួនពីពន្ធនាគារខេត្តនេះបាននៅឡើយទេគិតត្រឹមល្ងាចថ្ងៃទី8ខែវិច្ឆិកានេះអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងចាគឺលោកម៉ែនគង់ប្រាប់វិទ្យុអាស៊ីសេរីថាសមត្ថកិច្ចកំពុងតែស្វែងរកតាមចាប់ខ្លួនអ្នកទោសទាំង7អ្នកនោះមកវិញខណៈដែលសមត្ថកិច្ចបានកំណត់ដឹងពីតម្រុយនិងទិសដៅអ្នកទោសទាំងនោះបានលាក់ខ្លួនរួចហើយលោកបញ្ជាក់ថាសមត្ថកិច្ចជំនាញពាក់ព័ន្ធក៏នឹងបើកការស៊ើបអង្កេតដើម្បី